បាទដៃល្អដៃល្អអ្នកបដាល់អ៊ីរ៉ង់ម្នាក់នេះដៃល្អបាទកីឡាករវ័យ23ឆ្នាំមកពីអ៊ីរ៉ង់បាទប្រកួត6 10ដងឈ្នះ12ដងវ័យគេឲ្យស្លប់5ដងនេះប្រវត្តិម៉ាឌី ចាប់ទឹក ចាប់ ទី1 ទី1បាទបងប្អូនខ្ញុំសូមបញ្ជាក់ផងដែរថាម៉ាឌីនេះទោះបីឈ្នះក៏ដោយចាញ់ក៏ដោយអត់ជាប់ឡើងទៅវគ្គផ្ដាច់ព្រាត់ទេបាទលើកទី2ទោះបីជាម៉ាឌីគីស្រីវ៉ាន់ឌីគាត់មិនមានឱកាសឡើងទៅវគ្គផ្ដាច់ព្រាត់ក៏ដោយបាទតែគាត់នៅតែព្យាយាមដើម្បីស្វែងរកការប្រកួតដ៏ល្អមួយនៅពេលដែលបានថ្លៃជួបជាមួយនឹងជើងខ្លាំងរបស់កម្ពុជាអូយចូលមិនចេះបាទចូលមិនចេះបាទផ្ងាក់ទៅតែម្ដងមើលមិនទាន់មើលមិនទាន់បាទអញ្ញាគេដល់កំពុងទៅមកគប់មកកែងឬយ៉ាងណានេះបាទ 7 8 8ម៉ាឌីម៉ាឌីអត់ទាន់ទេងើបមិនរួចទេបាទចាំមើលខាងក្រុមបច្ចេកទេសគាត់នឹងទាញយកកន្លែងមុំដែលគៀកឲ្យមើលឲ្យទាន់បំផុតនេះត្រង់នេះគឺចូលអូមកកប៉ាល់មកកប៉ាល់បាទកែងស្ដាំគឺជំមុជទៅត្រង់មកគប់ចំកន្លែងនៃគុំធៀមរបស់ម៉ាឌីធ្វើឲ្យម៉ាឌីដួលទៅក្រាំងងងឹតឈឹងបាទលើកកែងជុលយកធៀមនឹងតែម្ដងបាញ់ដើរក្តោបមាត់ចេញមកខាងក្រៅរីឯក្នុងសង្វៀនគឺរងចាំការប្រកាសលទ្ធផលជាផ្លូវការ បង្គោលក្រហមកីឡាករធុនអៀងឡៃទទួលជាជំនះលើកីឡាករបង្គោលខៀវកីឡាករអ៊ីរ៉ង់ដោយកីឡាករអ៊ីរ៉ង់